បាទសួស្តីពុកម៉ែបងប្អូនអរគ្នានេះគឺជាវីដេអូភ្នំសំពៅដែលយើងបានធ្វើដំណើរទៅដល់នៅពេលល្ងាចបាទហើយពេលយើងទៅដល់គឺចំពេលដែលវិជាចេញច្រើនណាស់អង្គុយមើលជាងកន្លះម៉ោងមិនតាន់អស់ទៀតច្រើនមែនទែនហ្មងហើយក៏មានពុកម៉ែបងប្អូនមកយើងក៏គាត់មកលេងកម្សាន្តច្រើនដែរបាទរួមទាំងភ្ញៀវមកពីខេត្តឆ្ងាយហើយក៏មានភ្ញៀវបរទេសផងដែរតែពួកគាត់មកកំសាន្តហើយថតរូបលេងចំពោះមើលទៅកាន់រោងបជាវល្ងាចឡើងមនុស្សច្រើនហើយភ្នំសំពៅលើគឺគេរៀបចំបានស្អាតមែនទែនបាទហើយចម្លាក់ក្បូរក្បាច់នៅលើភ្នំក៏ឆ្លាក់រួចរាល់ហើយដែរបាទបងប្អូនយើងគាត់មកលេងច្រើនមានសួនអាចដើរជិតភ្នំនឹងបានសួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះព្រឹកហើយម្សិលមិញយើងមកពីល្ងាចគឺយើងមកថតជីវហោះនៅលអាងទៅភ្នំនេះឥឡូវនេះគឺយើងដំណើរជិះឡានឡើងម្ដងហើយយើងមើលទាំងអស់គ្នាអំពីភ្នំសំពៅបច្ចុប្បន្នបាទតោះបាទឥឡូវនេះគឺយើងធ្វើដំណើរទៅក្រោមទៅកាន់ឡានខាងក្រោមអត់មានបងប្អូននេះជិះទៅដើរនៅបាក់ខាងក្រោមនេះហើយនៅក្រោមនេះគឺមានរូបសំណាកព្រះអង្គធំហើយមានពុទ្ធបដិមាព្រមបាទច្រើនណាស់បាទយកមកដល់ខាងក្រោមមកហើយនេះគឺរូបសំណាកពុទ្ធបដិមាដែលយើងឃើញពីលើមិញហើយស្មាននេះអត់មានស្វាមកដល់ហើយក្មេងៗចាំឲ្យនៅប៉ាឃើញនេះគឺជាទិដ្ឋភាពនៅខាងក្រោមបាទឥឡូវនេះយើងចូលមកខាងក្នុងអាងហើយយើងមកបន្តយើងគឺបន្តមានបងប្អូនយើងមកលេងទេបាទហើយទៅជ្រៅអំទឹកដែរបានមកដល់នេះចុះក្រោមទៀតអូទៅក្នុងទៀតនោះយើងមើលឃើញតែយកទៅជ្រុងមួយទៀតនៃឡានបាទហើយនេះដែរគឺជាផ្នែកម្ខាងទៀតនៃឡានគឺមានឆ្វេងមានស្ដាំហើយក៏មានរូបសំណាកពុទ្ធបដិមាបាទមានកន្លែងទីស្ការហើយនេះសតតែជាស្លាកស្នាមដែលយើងតាំងពីមុនមកគឺរាប់ពាន់លានឆ្នាំមកការកកើតផានដីសតតែជាកន្លែងបាតសមុទ្រកន្លែងទៀតតំបន់រៈឥឡូវនេះកើតជាងជាល្អាបាទហើយភ្នំសំពៅនេះដែរគឺជារមណីយដ្ឋានធម្មជាតិដែលស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ57ដែលជាអតីតផ្លូវជាតិលេខ10បាទហើយភ្នំសំពៅនេះដែរគឺស្ថិតនៅភ្នំឃុំសំពៅស្រុកបាណន់ខេត្តបាត់ដំបងបាទភ្នំសំពៅមានកម្ពស់ប្រមាណជា100ម៉ែត្រហើយមានចម្ងាយប្រមាណ12គីឡូម៉ែត្រពីក្រុងបាត់ដំបងបាទហើយនៅលើខ្នងភ្នំគឺគេចែកជាកន្លែងកម្សាន្ត3សំខាន់មានដូចជាបាទទី1គឺប្រាង្គដែលយើងមើលឃើញពីចម្ងាយដែលមានព្រះវិហារនិងចេតិយនឹងឯងគេហៅថាប្រាង្គបាទទី2គឺលអាងផ្កាស្លាហើយទី3គេហៅថាគិរីរម្យបាទហើយកន្លែងប្រាង្គនេះដែរគឺជាកន្លែងដែលគេប្រារព្ធកម្មវិធីសាសនានិងយើងអាចគយគន់ទេសភាពទៅកាន់ខេត្តបាត់ដំបងនិងវាលស្រែដ៏ស្រស់ស្អាតផងដែរបាទហើយចំណែកទី2វិញគឺលអាងផ្កាស្លាបាទលអាងផ្កាស្លាគឺជាលអាងមួយដែលជាទីរបស់ព្រះសង្ឃរបស់ដូនជីតាជីហើយនៅក្នុងលអាងផ្កាស្លានេះគឺមានលអាងផ្កាស្លាលអាងខ្យល់ហើយនិងលអាងត្រជាក់ផងដែរចំណែកឯគិរីរម្យវិញគឺឥឡូវហ្នឹងគឺមានវត្តមួយនៅហ្នឹងហើយមានលអាងតែងខ្លួននិងលអាងល្ខោនបាទហើយលអាងទាំងពីរហ្នឹងគឺកាលពីជំនាន់ពពតគឺគេបានសម្លាប់មនុស្សទីនោះឯងហើយសម្លៀកបំពាក់និងក្រុងឆ្អឹងរបស់សាកសពដែលបានបាត់បង់ជីវិតកាលជំនាន់ពពតគឺគេរក្សាទុកបានយ៉ាងល្អនៅកន្លែងមានសុវត្ថិភាពបាទពុកម៉ែបងប្អូនអរគ្នាបាទ
យើងបានឃើញហើយអំបញ្ញមិញគឺជាទស្សនវិជ្ជានៅលើភ្នំសំពៅយើងនាពេលបច្ចុប្បន្នថ្ងៃនេះគឺថ្ងៃទី7 ខែមិថុនាឆ្នាំ2025បាទហើយឃើញថាទេសភាពខែនេះគឺមានសម្រស់ដ៏ស្រស់បំព្រងហើយខាងក្រោយខ្នងខ្ញុំនេះគឺជាភ្នំបណ្ណន់បាទហើយបន្តិចទៀតយើងចុះពីភ្នំសំពៅទៅគឺយើងទៅកាន់ភ្នំបណ្ណន់ដើម្បីជិះឡូរីហើយថ្ងៃនេះគឺជាថ្ងៃទី2ហើយម្សិលមិញគឺយើងនៅខាងពោធិ៍សាត់ក្នុងកាច់កោតឥឡូវថ្ងៃនេះយើងមកដល់បាត់ដំបងយើងមានសមាធិបាត់ដំបងឥឡូវទៅទៀតយើងបន្តដំណើរទៅកាន់ភ្នំបណ្ណន់បាទអរគុណច្រើនខ្ញុំសូមបញ្ចប់វីដេអូនៅភ្នំសំពៅតែត្រឹមនេះជួបគ្នានៅវីដេអូក្រោយ